ល5រសាងាសល5តាមផ្លូវប្រពុតបរិសុទ្ធមេគីងាបរិសុទ្ធឆ្លងផុតអន់ណាសិល5ក្នុងខ្លួនជាក្បួនស្ថាបបណ្ណាដូចច្បាប់មរថាស្ដារជាតិការអាងយួនណាអេមួយគោរពសិទ្ធមួយគោងារពសិទ្ធជីវិតទូទៅករណាជាការសន្នាដោះជីវិតណាសត្វមនុស្សរបានសុខសានណាអើយពីរួមកំចាត់ពីរួមណាកំចាត់បាត់មុខរលូអាប់ប្រៃយ៉ាអេបីកាមតណ្ហាបីកាមមតណ្ហាកតាអនរាយអេអេងអេអងអេនំចូលកាយនំរូបណាចូលកាយសបាយផ្លេចសាយស្រីញីហ៊ុនបងត្រកងក្មេងអាវ័យក្បត់ប្រអប៉ុនប្តីក្នុងក្តីវិញលៀងណាអើយបួនលេងសំដីបួនលេងសំដីស្នេហ៍មិនបិទតែងក្រឡៃឆ្នៃថាជាមាសក៏បីត្រូវជាងជាខ្លួនអើយឆ្ងាយអើយប្រាំគឺគ្រឿងញៀនប្រាំគឺងា
គ្រឿងញៀនអភិនកាញ់ឆាไอ้คนนั้นน่ะเออคนนี้สัล5คนนี้งาสัล5โดยฉบับ2คนน่ะសុជាតិណាមរមជួបជុំអើងកងសន្តិភាពអភិវឌ្ឍប្រាកដគ្មានណាមកជាផ្លូវចំឡងជ្រុចជ្រងទុកកម្មអា